ការងារគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីអត្តចរិតរបស់មនុស្សតាខ្ញុំគាត់ប្រាប់ថាមនុស្សស្អាតសង្ហាជារឿងដោយឡែកតែបើចង់ដឹងពីចរិតពិតរបស់គេទៅមើលការងារដែលគេធ្វើទៅដឹងឯងមនុស្សធ្វើការហ្មត់ចត់ជីវិតរបស់គេក៏ហ្មត់ចត់ដែរមនុស្សធ្វើការបែបចុងដៃចុងជើងជីវិតរស់នៅរបស់គេក៏មិនគួរឲ្យទុកចិត្តដែរចុងដៃចុងជើងដូចគ្នាមនុស្សធ្វើការឡប់ឡែជីវិតរបស់គេក៏ឡប់ឡែដូចតែគ្នាដែរនិយាយទៅកិច្ចការមួយវាឆ្លុះបញ្ចាំងពីចរិតមនុស្ស70ទៅ80%ហើយជាមួយការងារមួយហ្នឹងកាលពីខ្ញុំនៅតូចលោកតាគាត់បង្រៀនថាការងារអីក៏ដោយបើស្រឡាញ់ចាំធ្វើបើមិនស្រឡាញ់កុំធ្វើហើយបើបានជាធ្វើហើយត្រូវតែគោរពឲ្យតម្លៃការងារហ្នឹងគាត់ថាការងារវាលើកមុខមនុស្សតែការងារវាក៏លក់មុខមនុស្សដូចគ្នាកាន់ការងារតូចក៏ដោយធំក៏ដោយត្រូវធ្វើវាឲ្យមាំកុំធ្វើលេងគាត់ប្រាប់ថាមានការងារធ្វើត្រូវគិតរឿង3ដូចមុំចក្រានអញ្ចឹងហើយកុំភ្លេចខ្លួនឲ្យសោះទី1គាត់ផ្ដាំថាបើធ្វើការមានការងារធ្វើត្រូវធ្វើឲ្យលឿនកុំធ្វើសើកកុំធ្វើមើកធ្វើឲ្យដូច